ស្នងមេមួយក្បាលបានកាត់កោនប្រមាណជា6ក្បាលបានคลាយជាស្នក់ឈាមថ្មីបន្តវេននៅលើសមរភូមរុករក្របមីននិងសំណល់យុទ្ធភ័ណ្ឌសង្គ្រាមទៅមុខទៀតនេះបតាមលោកហេងរតនាអកញ្ញុមុខិឆមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជា បានសរសេរនៅលើភេកកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021គបិញ្ជាក់ថាសណក់ហិតមីនីត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1996ដែលមានការនាំចូលនិងផ្ដល់ការគ្រប់គ្រងដោយអង្គភាពព្រំដែនដោយកងទ័ពប្រទេសស៊ុយអែតក្នុងកម្រិតវឹកវើ សាឡាបងប្រើប្រាស់នៅសណក់ហិតមីននៅកម្ពុជាអ្នកជំនាញរបស់អង្គការព្រំសីមាត្រូវបានបញ្ជូនទៅវឹកវើលនៅប្រទេសស៊ុយអែតព្រមទាំងយកសណក់មួយចំនួនពីប្រទេសស៊ុយអែតមកកម្ពុជានិងក្រោយក្រោយមកបាននាំយកមកពីប្រទេសអាល្លឺម៉ង់ហូឡង់ប៊ែលហ្សិកនិងបូស្នីជាដើមក្រោយបញ្ចប់កំរងសីមាមានទស្សនៈនឹងការបដិញ្ញាចិត្តយ៉ាងមុតស្រួចថា ខ្មែរគឺអាចធ្វើបានទៅបច្ចុប្បន្ននេះអង្គភាព सीमा មានសមត្ថភាពគ្រប់គ្រាន់លើបច្ចេកទេសជំនាញសណក់ហិតមីននិងបានពង្រីកសមត្ថភាពសណក់ហិតមីនលើការងារជាច្រើនទៀត